មេអោបកូនលក់បន្ទាន់។ ឥឡូវចង់បង្ហាញវីដេអូចាស់បន្តិចបង។ នេះវីដេអូកាលដែលមេហ្នឹងនៅផើម បាទ កាលនៅផើម ផើម7ខែ កាលហ្នឹងខ្ញុំបានទៅអឺថតដែរ គោហ្នឹងគោដែលយើងបង្កាត់ស្បនិមិត្តឲ្យគាត់ បាទ ផើម7ខែ បាទ។ យើងមើលរូបរាងមេទៅ កាលដែលផើមពេញហ្នឹង ផើមធាត់ខ្លាំងមែនតើ ស្អាតណាស់ បាទ។ មេនេះមេឡាយឥណ្ឌូមកឈាមតែអូ បើផែនវិញមិនបាច់ទេបងប្អូន។ មេនេះកាលដែលធាត់ខ្លាំង ផើមពេញបឹបហ្នឹង អាចខ្ទង់ល្បាក់700គីឡូជាង ធំណា។ ដល់ពេលហើយបន្ទាប់មកវាកើតកូនបងប្អូនណា បាទ កើតកូនបានកូនឈ្មោល។ គោនេះគោប្រកាត់ប្រាម៉ាន់ ខ្ញុំប្រកាត់ប្រាម៉ាន់ឲ្យគាត់ បានកូនឈ្មោល បាទ។ កូនវិញគឺដោះតោះហើយ ចាំមើលតិចទៀតបង្ហាញកូនឲ្យបងប្អូនទស្សនា។ អញ្ចឹងបងប្អូនចាប់អារម្មណ៍ បាទ ត្រូវការ បាទ តិចទៀតខ្ញុំប្រកាសតម្លៃ និងប្រកាសលេខទូរស័ព្ទរបស់ម្ចាស់គោនេះបងប្អូន។ ដល់ពេលកូនហើយវារៀងស្រក់សាច់បន្តិចហើយបងប្អូន កូនវារឺតហើយ។ យើងមើលទៅតម្រងកូននេះអស់តោះហើយ ស្អាតណាស់ ស្អាតจะធ្វើបាបានណា។ ហើយមេនេះដោយឈ្មោះទៀត អាចទៅដាក់មួយបាខ្មែរបង ដាក់ខ្មែរសុតមក កូនធានាហ្មង ដឹងតែអែម។ យើងមើលតែកូនវាដាក់ប្រាម៉ាន់នេះ ផែននេះគឺអាចធ្វើបាបាន ស្អាតណាស់ ស្អាតមែនតើ។ គោនេះគោបបងនៅខាងភូមិជើងព្រៃបង ឃុំអំពៅព្រៃ ស្រុកកដាលស្ទឹង ខេត្តកដាល បាទ។ គោដែលយើងប្រកាសស្បនិមិត្តឲ្យគាត់ បាទ។ ឥឡូវគឺប្រកាសលក់មេអោបកូន កូនទៅតែអាយុ2ខែបង កើតថ្ងៃទី20ខែ12 ឥឡូវយើងថ្ងៃទីនេះថ្ងៃទី21ហើយ បាទ ខែ2 អញ្ចឹង2ខែហើយ។ កូននេះ2ខែតែធំលឿនមែនតើកូននេះ បាទ។ ហើយមេហ្នឹងកាលមុនក៏យើងដាក់ប្រាម៉ាន់ឲ្យគាត់ ឥឡូវនេះកូននេះក៏កូនប្រាម៉ាន់ដែរ កូនបាហ្វ្លីគី10លើ2 តែតម្រង់ផានឆ្អឹងធំហ្នឹងបងប្អូន យកធ្វើបាបានណានេះ បាទ ទៅតែអាយុ2ខែក៏ប៉ុណ្្នឹងហើយ។ អញ្ចឹងតម្លៃដែលគាត់ដាក់លក់បងប្អូន គាត់ដាក់11លាន20ម៉ឺន 11លាន20ម៉ឺន គឺយើងចរចាគ្នាបានណា បាទ។ មេអោបកូន មេនេះមេខ្នាតធំហ្មង មិនខ្នាតទូចតាចទេបង ធំហ៎។ ចឹងបងប្អូនចាប់អារម្មណ៍អាចមកមើលផ្ទាល់បាន ឬក៏តាក់ទងតាមលេខនេះបង លេខនេះលេខរបស់គាត់ផ្ទាល់តែម្ដង ទាំងពីរប្រព័ន្ធ បាទ មានប្រព័ន្ធ Smart និងប្រព័ន្ធ Mid Phone បងប្អូន។ អញ្ចឹងតាក់ទងទៅគាត់លឿនលឿនទៅ បាទ ដើម្បីបាន បាទ តម្លៃពិសេសណាមួយ នៅពេលដែលយើងបានតាក់ទងទៅមុនគេ យើងចរចាបានមុន យកបានមុនបងប្អូន។ រឿងហ្នឹងគឺអញ្ចឹងបងប្អូន គោលល្អបើយើងយឺតគេយកបានហើយ ហើយកូនយកធ្វើបាបានណា។ នេះវាឆ្អឹងធំផែន មានមួយចប់ផ្លែ ដោយសារប្រាម៉ាន់វាកាត់មួយឥណ្ឌូ គឺតម្រង់ផែនស្អាតហើយ ឆ្អឹងធំហើយសាច់ទៀត បាទ។ អានឹងជាលក្ខណៈពិសេសដែលប្រកាត់ពូជប្រាម៉ាន់ជាមួយនឹងមេឡាយឥណ្ឌូប្រេស៊ីល។ អូខេ អរគុណច្រើនបងប្អូន។ អញ្ចឹងបងប្អូនទិញមិនទិញ បាទ សូមជួយ share វីដេអូនេះម្នាក់មួយផង បាទ ដើម្បីបងប្អូនយើងដទៃទៀតដែលគាត់កំពុងតែស្វែងរក បាទ គោពូជផែនល្អ បាទ អញ្ចឹងអាចមកមើល បាទ មេអោបកូននេះបាន។ អរគុណ ជំរាបលា។